បាទសួស្តីពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនដែលកំពុងតែត្រូវការរកផ្ទះប្រភេទអាជីវកម្មនៅលើផ្លូវធំឥឡូវមានហើយបងប្អូនណាបាទទីតាំងចំណុចនេះតែម្ដងបងប្អូនបាទផ្ទះធំល្អហើយវែងទៀតបងប្អូនបាទនៅលើផ្លូវធំតែម្ដងនេះផ្លូវរត់បងប្អូនណាផ្លូវនេះផ្លូវរត់បាទ16ម៉ែត្របងប្អូនបាទនេះអឺយើងមកពីផ្សារសុភមង្គលមកតែ1គីឡូដីបងប្អូនបាទមកពីផ្សារសុភមង្គលមកពីអឺបេនឡានក្រុងបងប្អូនណា បាទហើយបងប្អូនមកពីផ្លូវជាតិលេខ3តែ1គីឡូកន្លះមកដល់ទីតាំងផ្ទះនេះតែម្ដងមកពីចំចៅបាទចំតែម្ដងហើយនេះទៅមុខចំនេះបងប្អូនទៅមុខចំចំនឹងទៅខាងព្រៃសរបងប្អូនសាច់ដីធំបងប្អូនណាបាទសាច់ដី5ម៉ែត្រ4ទឹកបាទគុណនឹង20ហើយសាច់ផ្ទះ4ម៉ែត្រ2ទឹកបាទគុណនឹង16កម្ពស់3ជាន់ប្លង់សេ2សន្លឹកកន្លះបាទមានបន្ទប់គេង4ហើយនិងបន្ទប់ទឹក5បងប្អូនណាបាទ តម្លៃដាក់លក់បងប្អូនបាទល្អមែនតើបងប្អូនណាបាទហាងឆេងផ្ទះនេះបាទយ៉ាងហោចណាស់ក៏ចូល5 10ម៉ឺននេះបាទតែលក់តែ93000បងប្អូនឡាយឡុងពីធនាគារទៀតហើយបងប្អូនណាបាទផ្ទះឡាយឡុងពីធនាគារគឺល្អបងប្អូនបាទតម្លៃល្អមែនតើបងប្អូនបាទបងប្អូនទិញភ្លាមចូលរស់នៅប្រកបអាជីវកម្មបានភ្លាមជាភេទសម្រាប់ផ្ទះប្រកបអាជីវកម្ម shop house បងប្អូនណាបាទ shop house អញ្ចឹងបងប្អូនដែលចាប់អារម្មណ៍បាទកុំភ្លេចតាក់ទងមកឥឡូវនេះមកបងប្អូនទីតាំងនៅភូមិត្រាំងដោកបាទសង្កាត់ពងទឹកខណ្ឌដង្កោរាជធានីភ្នំពេញបងប្អូនផ្ទះនេះបងប្អូនក៏អាចដាក់កម្ចីជាមួយនឹងខាងធនាគារបានដែរបើសិនបងប្អូនមាន30%បង់មួយខែត្រឹមតែ502ដុល្លារប៉ុណ្ណោះបាទពីខាងធនាគារអញ្ចឹងបងប្អូនកុំភ្លេចតាក់ទងមកបាទផ្ទះអាជីវកម្មទិញទៅគឺប្រកបអាជីវកម្មបានភ្លាមបាទរស់នៅល្អប្រកបអាជីវកម្មរកចំណូលបាទតាក់ទងមកឥឡូវបងប្អូនណាបាទតើតឹងសាច់ផ្ទះនេះ 4ម៉ែត្រ2ទឹកបដោយ16បើសាច់ដីគឺ5ម៉ែត្រ4ទឹកបដោយ20បងប្អូនមានបន្ទប់គេង4បាទបន្ទប់ទឹក5បាទប្រភេទផ្ទះអាជីវកម្មបងប្អូនកុំភ្លេចជួយ share ម្នាក់មួយម្នាក់ពីរផងបងប្អូនណាបាទនេះជុំវិញបងប្អូនបាទនៅលើផ្លូវធំនេះតែម្ដងបាទនៅលើផ្លូវរត់ផ្ទះតម្លៃនេះរត់មានទេបងប្អូនអើយនៅតំបន់នេះហ៎បាទអរគុណបងប្អូនសូមគោរពលាបាទ។